ជំរាបសួរអ្នកគ្រូអូនឈ្មោះលីងលីងម៉ាណេអូរៀនពីផ្នែកផ្សេងផ្សេងៗនៅរាងកាយនិងតួនាទីរបស់វា ចូលកូនសង្កេតរូបភាពខាងលើតើកូនឃើញមានរូបអ្វីខ្លះចូលកូនរៀបរាប់ មាត់ច្រមុះត្រចៀកភ្នែកដៃជើង ចូលកូនប្រាប់ពីតួនាទីរបស់ផ្នែកផ្សេងៗនៃរាងកាយខាងលើ មាត់ទុកទំពាមាត់ទុកនិយាយមាត់ទុកច្រៀងលេងមាត់ទុកញ៉ាំបាយច្រមុះទុកហិតក្លិនដកដង្ហើមត្រចៀកស្ដាប់សូរសំឡេងភ្នែកទុកមើលដៃទុកចាប់កាន់ស្ទាប ជើងទុករត់ជើងទុកដើរជើងទុកទាត់ដើរជំរាបលាអ្នកគ្រូ។